ីបងប្អូនអស់គ្នាទានបត់យើងថ្ងៃនេះខ្ញុំនឹងនិយាយអំពីមូលហេតុដែលមនុស្សនៅតែក្រចុះថ្ងៃនេះខ្ញុំនឹងធ្វើមូលហេតុ5យ៉ាងដែលចម្បងដែលបដោតសង្កត់ធ្ងន់ទៅលើហេតុអ្វីបានជាមនុស្សនៅតែក្រអូខេមូលហេតុទី1នោះគឺគាត់បដិសេធទៅលើលុយទៅលើហិរញ្ញវត្ថុរបស់គាត់គាត់រត់បានយកចិត្តទុកដាក់ទៅលើប្រព័ន្ធហិរញ្ញវត្ថុរបស់គាត់ការចាយលុយរបស់គាត់តើមួយខែគាត់ត្រូវចាយប្រមាណមួយអាទិត្យចាយប្រមាណមួយថ្ងៃចាយប្រមាណតាក់ចំណូលគាត់មានប្រមាណគាត់មានបំណុលប្រមាណគាត់មាន bank account របស់គាត់នៅក្នុងគណនីរបស់គាត់ហ្នឹងតើគាត់មានចំណូលប្រមាណគាត់បានរក្សា credit របស់គាត់បាទអត់ជឿថាការរក្សា credit របស់គាត់គឺគាត់បដិសេធតើទៅលើលុយគាត់ថាលុយអត់សំខាន់ទេគាត់ថាលុយគឺជាឫសគល់នៃអំពើអាក្រក់គាត់ថាលុយមិនអាចធ្វើឲ្យអ្នកឯងរីករាយសប្បាយចិត្តបានទេប៉ុន្តែអ្នកដែលនិយាយពាក្យសម្ដីរបៀបនេះជាច្រើនភាគច្រើនគឺជាមនុស្សដែលដាច់ដៃខ្ញុំនោះអត់លុយអញ្ចឹងខ្ញុំធ្វើការចែកឲ្យធ្វើការតាមដានទៅលើ bank account របស់យើងទៅលើការតាមដានទៅលើចំណូលចំណាយរបស់យើងតើយើងចូលមួយខែប៉ុន្មានធ្វើការកត់ត្រានៅរាល់ចំណូលចំណាយរបស់យើងដែលយើងនឹងចាយប្រចាំថ្ងៃរបស់យើងនេះតើមួយថ្ងៃយើងគួរចាយបានមានផែនការហិរញ្ញវត្ថុច្បាស់លាស់ក្នុងការចំណាយមានផែនការច្បាស់លាស់ក្នុងការវិនិយោគតាមដាននៅរាល់1ដុល្លារឬក៏រាល់លុយដែលបានចេញពីក្នុងហោប៉ៅយើងតាមដានធ្វើការកត់ត្រាដើម្បីធ្វើការវិភាគថាតើលុយដែលយើងបានវិភាគចេញទៅនឹងទទួលបានលទ្ធផលល្អប្រសើរតើលុយអ្វីលុយដែលយើងបានចាយទៅនឹងចំគោលដៅដែរដូចនេះគឺជាមូលហេតុទី1ចំណុចទី2នោះគឺគាត់យល់ខុសទៅលើច្បាប់នៃទំនាញគាត់យល់ឃើញថាអ្វីដែលគាត់បានធ្វើបន់ឲ្យអ្វីដែលគាត់បានចាយចំណែកទៅអ្នកដទៃគាត់រំពឹងថានឹងបានលទ្ធផលចំនួនប៉ុណ្ណឹងពីអ្នកដែលគាត់បានធ្វើបន់ទៅឬគាត់បានឲ្យទៅអ្វីដែលគាត់ឲ្យគាត់រំពឹងថាគាត់នឹងបានចំនួនប៉ុណ្ណឹងពីអ្នកដែលគាត់បានផ្ដល់ឯចំណែកឯផលសម្រាប់អ្នកមានវិញគឺគាត់ធ្វើការផ្ដល់ឲ្យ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 គ្រប់គ្នាប៉ុន្តែគាត់នឹងរំពឹងគាត់មិនរំពឹងថានឹងបានពីអំពើល្អប្រមាណពីម្នាក់ហ្នឹងតែបាប់នៃទំនាញបាប់នៃចក្រវាលនឹងផ្ដល់ឲ្យយើងត្រឡប់មកវិញនៅអ្វីដែលយើងបានធ្វើអញ្ចឹងរាល់ពេលដែលអ្នកដែលគាត់មានផលសម្រាប់អ្នកគាត់ហ្នឹងគឺផលសម្រាប់មូលហេតុដែលគាត់ក្រគាត់ឲ្យអ្នកណាម្នាក់គាត់រំពឹងចង់បានចំនួនប៉ុណ្ណឹងដែរពីអ្នកនោះដែរហើយចំណែកផ្នែកកំណត់អ្នកមានគឺគាត់ឲ្យផ្ដល់ផ្ដល់ផ្ដល់ហើយគាត់មិនរំពឹងថាបានពីអ្នកហ្នឹងតែចក្រវាលនឹងផ្ដល់យើងតាមការផ្សេងមានន័យថាមួយយូរគឺមួយយូរគេអញ្ចឹងកាលណាគាត់កាន់តែធ្វើអំពើល្អអំពើល្អកាន់តែត្រឡប់មកវិញបាទនៃជំនាញនិយាយថាយើងផ្ដល់អ្វីយើងដាំអ្វីយើងនឹងបាននោះប៉ុន្តែផ្នែកកំណត់អ្នកគាត់គាត់ដាំក្នុងកន្លែងហ្នឹងគាត់ចង់បានលទ្ធផលពីកន្លែងហ្នឹងចំណុចទី3នោះគឺបំណុលគាត់អាចបានស្វែងយល់អំពីបំណុលច្បាស់លាស់អត់បានព្យាយាមសិក្សាអំពីបំណុលតើអ្វីទៅជាបំណុលមូលនិយមន័យនៃបំណុលពេលខ្លះគាត់អាចទិញរបស់ដែលគាត់មិនសូវជាត្រូវការទុកអួតមួយដែលគាត់មិនសូវជាចូលចិត្តមានន័យថាគាត់អាចមានរបស់ប្រើ1 2 3 4អារម្មណ៍ផ្ទុះឡើងមកគាត់ធ្វើការចំណាយធ្វើការទិញបំណុលដែលបំណុលទាំងអស់នេះហើយគាត់ស្វែងយល់ថាបំណុលគឺជាទ្រព្យឧទាហរណ៍គាត់មានម៉ូតូមួយគាត់ទិញម៉ូតូមួយទៀតម៉ូតូពីរឬទូរស័ព្ទមានប្រើ1ហើយឡើងសេរីទូរស័ព្ទដើម្បីឲ្យវាខាតបង់ផ្សេងៗដែលគាត់បានដឹងថាគាត់គិតថានឹងជាទ្រព្យការណាយើងឡើងសេរីទៅឧទាហរណ៍ថាគាត់ទិញទូរស័ព្ទមួយគាត់ឡើងសេរីទូរស័ព្ទ iPhone 11 Pro អីចឹងទៅហើយគាត់គិតថានឹងគឺជាទ្រព្យរបស់គាត់ប៉ុន្តែគាត់អាចបានដឹងថាវានឹងបាត់បង់គុណតម្លៃនឹងបាត់បង់តម្លៃឧទាហរណ៍គាត់ទិញឡានមួយយកទៅប្រើហើយគាត់បានទិញឡាននោះហើយគាត់អាចបានរំពឹងថានឹងមានចំណូលពីឡាននោះហើយចឹងធ្វើឲ្យឡានបាត់បង់តម្លៃគាត់ទិញ 20,000 អាចមួយឆ្នាំក្រោយនៅសល់ 15,000 16,000 14,000ឯផ្សេងៗហ្នឹងកាត់ខាតរំលោះកាត់តាមនោះហើយចំណាយផ្នែកខ្ញុំបង្កើនទ្រព្យគេព្យាយាមស្វែងយល់ធ្វើម៉េចដើម្បីឲ្យលុយបង្កើតលុយព្យាយាមសិក្សាព្យាយាមចូលរួមជាមួយអ្នកដែលគាត់មានជំនាញខ្លាំងជាងព្យាយាមសែកគប់មូលល្អល្អដែលមានជំនាញតាក់ទងនឹងរឿងលុយហ្នឹងព្យាយាមសិក្សាស្វែងយល់ចូលរួមសិក្ខាសាលាព្យាយាមមើលវីដេអូ YouTube ល្អល្អដែលតាក់ទងនឹងបញ្ហាផ្នែកកម្រិតចំណុចទី4គឺការនិយាយទៅកាន់ខ្លួនឯងហើយមនុស្សទៅនៅតែរក្សាភាពក្រីក្រដោយសារគាត់និយាយកាន់ខ្លួនឯងមិនកើតយើងមិនអាចធ្វើបានគេមានខ្សែមានជំនឿជឿជាក់ខុសគិតថាខ្លួនឯងនៅតែមិនអាចទៅរួចខ្លួនឯងអត់មានសមត្ថភាពគ្រប់គ្រាន់គិតថាវាសនាមនុស្សចាមកប៉ុណ្ណេះគាត់និយាយទៅកាន់ខ្លួនឯងដើម្បីខ្លួនឯងសប្បាយចិត្តហើយផ្អាកពីការធ្វើសកម្មភាពឯផ្នែកមនុស្សដែលមានគឺនិយាយទៅកាន់ខ្លួនឯងនេះតែនិយាយថាគេធ្វើបានយើងធ្វើបាននិយាយខ្លួនឯងថាវាមានអាកម្បាំងអ្វីម្យ៉ាងដែលគេខ្លាចជាអ្នកមានយើងក៏អាចទៅរួចដែរគឺនិយាយមកកាន់ខ្លួនឯងនៅអារម្មណ៍ពុះកជ្រោលនិយាយមកកាន់ខ្លួនឯងនៅពាក្យលើកទឹកចិត្តមកកាន់ខ្លួនឯងការសន្ទនានៅពាក្យលើកទឹកចិត្តមកកាន់ខ្លួនឯងដើម្បីខ្លួន
ឲ្យកាន់តែជំរុញចឹងការនិយាយទៅកាន់ខ្លួនឯងពិតជាមានសារៈសំខាន់ណាប្រសិនបើយើងអត់បានដឹងថាការយើងព្យាយាមនិយាយទៅកាន់ខ្លួនឯងពាក្យអវិជ្ជមាននិយាយទៅកាន់ខ្លួនឯងនូវពាក្យអត់ល្អឬក៏និយាយខ្លួនឯងថាកុំទៅតាមគេតាមអីគេធ្វើបានយើងអាចធ្វើបានយើងអត់មានខ្សែអ្នកមានឬក៏តាមអីគេអាចឡើងអុកញ៉ាឡើងអីបានគេមានខ្សែគេមានឱកាសគេមានអីដើម្បីនិយាយដើម្បីខ្លួនឯងសប្បាយចិត្តហើយអត់ធ្វើសកម្មភាពអាប្រហែលមានព្យាយាមអូគេអាចទៅរួចគេអាចឡើងអុកញ៉ាគេអាចធ្វើជាអ្នកមានបានគេអាចបង្កើតលុយបានអញ្ចឹងជាសិក្សាស្វែងយល់មកគៀមិនតដំណើរទៅមុខទៀតចំណុចទី5មិនមែនក៏គឺគាត់ផ្ដោតលើការ research ទៅលើ entertainment លើការកំសាន្តផ្ដោតលើការកំសាន្តផ្ដោតលើការសប្បាយចុងសប្ដាហ៍ផ្ដោតលើការកំសាន្តផ្ដោតលើ party ផ្ដោតលើការរីករាយផ្ដោតលើការជួបជុំណាមួយផ្ដោតទៅលើការកំសាន្តជ្រុលហើយចំណែកឯផ្នែកកំណត់ដែលមានគឺគេផ្ដោតលើការសិក្សាតើគួរសិក្សារៀនសូត្ររៀនសូត្រពីបុគ្គលជោគជ័យមើលសភៅមើល YouTube បង្កចំណេះដឹងសំដានាជាមួយអ្នកដែលមានចំណេះដឹងខ្លាំងជាងព្យាយាមស្វែងសិក្សាអំពីប្រវត្តិរបស់បុគ្គលជោគជ័យម្នាក់ៗដើម្បីយកមកខ្លួនឯងអភិវឌ្ឍនៅក្នុងកិច្ចការទាំងអស់នោះនេះគឺជាចំណុចមួយដែលភាពខុសគ្នាហើយខ្ញុំសង្ឃឹមថាចំណុចទាំង5នេះបងប្អូនអាចយកទៅគិតពិចារណាដើម្បីឲ្យខ្លួនឯងមូលទៅកាន់មកកម្រិតអរគុណខ្ញុំពីរមយត្រាសូមអរគុណបងប្អូនដែលបានតាមដាននៅ channel របស់ខ្ញុំហើយបងប្អូនត្រូវការ subscribe នៅ channel របស់ខ្ញុំនៅខាងក្រោមដើម្បីទទួលបានចំណេះដឹងថ្មីៗ